ឹកចំនួននឹងការរអិលបាក់ដីនៅនេប៉ាល់សម្រាប់មនុស្សយ៉ាងតិច66នាក់ខណៈ69នាក់បាត់ខ្លួនប្រទេសនេប៉ាល់បានរាយការណ៍ថាមានមនុស្សស្លាប់ចំនួន66នាក់ចាប់តាំងពីព្រឹកថ្ងៃសុក្រទី27ខែកញ្ញាដោយសារភ្លៀងធ្លាក់ជាបន្តបន្ទាប់ដែលបណ្ដាលឲ្យមានទឹកចំនួននិងការរអិលបាក់ដីការបិទផ្លូវសំខាន់សំខាន់និងការរំខានដល់ការធ្វើដំណើរតាមផ្លូវអាកាសក្នុងស្រុកអញ្ញាធម៌បានរាយការណ៍ថាចំនួនអ្នកស្លាប់អាចនឹងកើនឡើងបន្ថែមទៀតដោយមនុស្ស69អ្នកផ្សេងទៀតត្រូវបានរាយការណ៍ថាកំពុងបាត់ខ្លួននិង60អ្នកបានរងរបួសការស្លាប់ភាគច្រើនបានកើតឡើងនៅក្នុងជ្រលងភ្នំកាតាម៉ាន់ឌូដែលជាជំរករបស់មនុស្សចំនួន4លាននាក់និងជារដ្ឋធានីរបស់ប្រទេសនេះខណៈទឹកចំនួនបានផ្អាកការធ្វើចរាចរណ៍និងសកម្មភាពផ្សេងៗទៀតក្រុមអ្នកជួយសង្គ្រោះបានប្រើប្រាស់ឧទ្ធម្ភាគចក្រនិងទូកដើម្បីជួយសង្គ្រោះប្រជាជនដោយផ្នែកខ្លះនៃទីក្រុងកាតាម៉ាឌូបានរាយការណ៍ថាមានភ្លៀងធ្លាក់រហូតដល់ 322.2 មីលីម៉ែត្រនៅក្នុងថ្ងៃចុងក្រោយទន្លេភាគច្រើនក្នុងប្រទេសនេះបានហើមដែលបណ្ដាលឲ្យជន់លិចផ្លូវថ្នល់និងស្ពានក្រោយទទួលបានភ្លៀងធ្លាក់យ៉ាងគំហុកពាសពេញតំបន់ប៉ូលីសកំពុងធ្វើការបោសសម្អាតកំទេចកំទីនិងបើកផ្លូវឡើងវិញបន្ទាប់ពីការរអិលបាក់ដីបានបិទផ្លូវ Highway ចំនួន28កន្លែងមន្ត្រីព្យាករណ៍អាកាសធាតុបានឲ្យដឹងថាភ្លៀងធ្លាក់ខ្លាំងទំនងជាបន្តរហូតដល់ព្រឹកថ្ងៃអាទិត្យនេះហើយអាកាសធាតុទំនងជានឹងស្រឡះបន្ទាប់ពីនោះតំបន់ភាគកណ្ដាលនិងភាគខាងកើតភាគច្រើនបានទទួលភ្លៀងធ្លាក់ពីមធ្យមទៅខ្លាំងចាប់ពី50មីលីម៉ែត្រដល់ជាង200មីលីម៉ែត្រអ្នកនាំពាក្យអាកាសយានដ្ឋានកាតាម៉ាន់ឌូបានលើកឡើងថាជើងហោះហើរអន្តរជាតិកំពុងដំណើរការជាធម្មតាប៉ុន្តែជើងហោះហើរក្នុងស្រុកជាច្រើនត្រូវបានរំខាន Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia